វៀតណាមផ្ទុះឆ្លងកូវីដខ្លាំងរហូតដល់ចិត្ត10000នាក់ត្រឹម24ម៉ោងនិងបាត់បង់ជីវិត300នាក់បងប្អូនជាទីគ្រប់រងអានយើងងារមកប្រទេសវៀតណាមបើយោងទៅតាមសេចក្តីប្រកាសរបស់រដ្ឋាភិបាលនិងក្រសួងសុខាភិបាលរបស់វៀតណាមវៀតណាមកំពុងតែស្ថិតនៅក្នុងស្ថានភាពនីតិភ័យហើយបន្ទាប់ពីប្រទេសមួយនេះនៅពេលបច្ចុប្បន្នកំពុងតែឆ្លងនៃជំងឺកូវីដដល់លក្ខណៈមួយគួរឲ្យព្រួយបារម្ភកាន់តែខ្លាំងខ្លាមែនតើ ມັນ top ពីប្រទេសមួយនេះມັນឆ្លងມັນឆ្លងទេដល់តែពេលឆ្លងគឺចប់ហ្មងនៅក្នុងករណីផ្ទុះនៅក្នុងប្រទេសជិតខាងរបស់យើងវៀតណាមក៏ដូចជាថៃនៅក្នុងមួយថ្ងៃមួយថ្ងៃ10000ណែហើយចំពោះវៀតណាមនេះគឺកំពុងតែដេញប្រដំប្រសងជាមួយនឹងប្រទេសថៃហើយដែលនៅក្នុងមួយថ្ងៃវៀតណាមឆ្លងជិត10000ណែចំណែកថៃនៅក្នុងមួយថ្ងៃជើង10000ណែពពាន់ជាមួយនឹងប្រទេសទាំងពីរនេះ ការចាស់វាសាំងនឹងនៅមានចំនួនតិចតួចនៅឡើយទីក្រុងហាណូយក្រសួងសុខាភិបាលវៀតណាមនៅក្នុងថ្ងៃសុក្រនេះបានប្រកាសរកឃើញករណីឆ្លងកូវីដថ្មីនៃជំងឺកូវីដរហូតដល់8649ករណីបន្ថែមទៀតដែលជាទួលរេលេសឆ្លងចរានប្រចាំថ្ងៃខ្ពស់បំផុតទី2សម្រាប់ប្រទេសនៅក្នុងអាស៊ានមួយនេះនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានវៀតណាមញូ ការពីជាប់ថ្ងៃសុក្រទី30ខែកក្កដាឆ្នាំ2021នៅក្នុងចំណោមករណីឆ្លងថ្មីខាងលើនេះគឺមានចំនួន27ករណីបំណងដែលជាករណីនាំចូលពីក្រៅប្រទេសនិងករណីឆ្លងនៅក្នុងស្រុកទាំងអស់សរុបប្រមាណក៏ដូចជាឆ្លងនៅទីក្រុងហូជីមិញដែលជាចំណុចកណ្ដាលនៃការផ្ទុះឆ្លងរីកដាលនៃជំងឺ Covid រ៉ាប់រងតែឯងរហូតដល់4200 82អ្នកបើយោងទៅតាមរបាយការណ៍ពីអនុគណៈកម្មាធិការជាบาลនៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងនឹងជំងឺโควิดបានឲ្យដឹងថាមានអ្នកជំងឺโควิดចំនួន298អ្នកទៀតដែលត្រូវបានកត់ត្រានៅចន្លោះថ្ងៃទី16ទី30ខែកក្កដាត្រូវបានប្រកាសឲ្យដឹងនៅក្នុងថ្ងៃសប្តាហ៍នេះសរុបឡើងវិញកើតមកដល់យប់ថ្ងៃទី30 ការកើតកណ្ដាលឆ្នាំ2021នៅក្នុងប្រទេសវៀតណាមមានករណីឆ្លងខូវីដសារពទូទាំងប្រទេសកើនឡើងដល់133257នាក់នៅក្នុងនោះបាត់បង់ជីវិតចំនួន1161នាក់និងជាសះស្បើយចំនួន35484នាក់ផងដែរនេះគឺជាបញ្ជាក់ថ្មីមួយទៀត ដែលនៅក្នុងប្រទេសវៀតណាមក៏កំពុងតែคล้ายទៅជាប្រធានបដយ៉ាងកៅកគក្នុងការឆ្លងរីកដើដាយយ៉ាងធุนធ្ងរពីព្រោះថានៅក្នុងប្រទេសវៀតណាមនៅពេលបច្ចុប្បន្ននេះក៏កំពុងតែคล้ายទៅជាប្រធានបដយ៉ាងកៅកគនៅក្នុងការឆ្លងយ៉ាងណាក៏ដោយចំពោះការឆ្លងនៅក្នុងប្រទេសនេះក៏คล้ายទៅជារឿងមួយព្រួយបារម្ភខ្លាំងឡើងខ្លាំងឡើងសម្រាប់បងប្អូននៅតាមបណ្ដាព្រំដែនសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ បើមានជនជាតិវៀតណាមឆ្លងចូលមកដោយខុសច្បាប់គួរណាតែរីកាប្រាប់អញ្ញាធោឬក៏សមត្ថកិច្ចឲ្យបានតាន់ពេលវេលាពីព្រោះថាបើបងប្អូនមិនរីកាទេបញ្ហាធ្ងន់ធ្ងរយើងប្រកបជាមើលមិនឃើញពីព្រោះថាប្រទេសទាំងនេះគឺបានឆ្លងរីកលឿនណាស់ក្នុងជំងឺ Covid ដោយសារតែជំងឺ Covid មកពីឥណ្ឌានិងជំងឺ Covid ផ្សេងផ្សេងទៀតដែលកំពុងតែវាលោកច្រើនមុខ ប្រទេសវៀតណាមនេះគឺជារលកទី2សម្រាប់ប្រទេសមួយនេះដែលផ្ទុះឆ loan ខ្លាំងបន្ទាប់ពីប្រទេសមួយនេះសបាយរិទ្ធរាយជាមួយនឹងបនចិត្តនៃការរួបរមគ្នារវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូងនៃកម្ពុជាក្រមចម្ដាំដោយចំណោព័រមាននេះមានប្រណង់ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមដានទៀតសូម subscribe នឹង Like